លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic PV បន្ទះពណ៌បៃតង Premium Notebook ពោលមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dyclin បំបត្តិអាការៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចានញ៉ាត់គ្រប់នឹងជំរាបសួរដល់ទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីអាណាចក្រនារីចារកម្មវិធីរបស់យើងក៏មានផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចាលោកអ្នកតែងតែបានជួបជាមួយនឹងការប្រកាសជំនួយភាពសប្បាយរីករាយហើយអ្វីដែលពួកយើងកំពុងតែចង់និយាយទៅកាន់ទស្សនិកជនដែលកំពុងទស្សនានឹងគឺសួស្តីឆ្នាំថ្មី Happy New Year ហើយប្រហែលជាមិនចម្លែកទេព្រោះការស្លៀកពាក់របស់ពួកយើងក្នុងថ្ងៃនេះគឺយើងបណ្ឌិតជាមួយនឹងអ្វីដែលជាបុណ្យប្រពៃណីជាតិរបស់យើងគឺបុណ្យចូលឆ្នាំថ្មីឆ្នាំជូបឆ្នាំកុលណាឆ្នាំនេះណាចាចាក៏សូមស្វាគមន៍ចំពោះការតាមដានរបស់បងប្អូនទូទាំងជនសម្រាប់ឆ្នាំថ្មីផងដែរជាមួយនឹងកម្មវិធីអាចារ្យនារីរបស់យើងហើយផ្ញើក្តីនឹករលឹកក្តីស្រឡាញ់ចាពីកម្មវិធីអាចារ្យនារីជូនដល់បងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់នៅទូទាំងប្រទេសផងដែរចាហើយជាកិច្ចស្វាគមន៍នៃកម្មវិធីរបស់យើងចាខែចាចូលឆ្នាំតាមចំណាំគេទៅលេងវត្តគេទៅលេងវត្តខែចាចូលឆ្នាំចាបងទៅបានមិនវត្តទេទៅវត្តនៅបានមកវត្តបានខ្ញុំបានមកវត្តហើយតែពេលអាយយើងពេលអាយនេះពេលដែលយើងទៅលេងចេះទឹកចេះអីពេលបាននេះយើងអត់ទេលេងចេះទឹកបាទតែដល់ពេលយើងទៅវត្តយើងទៀតបិទចេះបានពីមុខពីនិយាយចង់ទៅទីអាយនេះគឺឧបត្ថម្ភឡើងពីខាងមូតិតាមូតិតាមូតិកមូតិកអូមូតិតាមូតិតិកចានិយាយទៅមែនមានតែមូតិតាមួយចាមានមូតិតាមានដានអាម៉ាមានចាដូចបងសួរនិយាយបានថាអាយរបស់យើងគឺពាក់អានពីមូតណាទៅវត្តទៅវត្តទៅផ្ទះលោកទៅផ្ទះអីទៅផ្ទះលោកចាយើងចាចិត្តចាដល់ពេលល្ងាចឡើងដល់ពេលល្ងាចឡើងយ៉ាងណាយើងចេះយើងរំថងបាសតែអត់ទេបងបើសិនជារបៀបដូចថារៀងបបាក់លើកដៃចាតម្លាក់មកចំហៀងដាក់តែមកចំពោះហ្នឹងយកជ្រៅតែចាយកជ្រៅទៅជែកគេអត់មានម៉ូតមួយស្អាតចាចាថ្ងៃរបស់ជាមួយនឹងពិធីបុណ្យចូលឆ្នាំអញ្ចឹងមានអ្នកណាត្រៀមទៅណែអត់អស់សម្រាប់ធ្វើសុកសម្រាប់ខ្ញុំអត់ខ្ញុំអត់មានសុកទេបងប៉ុន្តែខ្ញុំទៅខាងផ្ទះមានជ័យអូចាប់ពីនេះទៅផ្ទះមានជ័យព្រោះថាសង្ក្រាន្ត4ថ្ងៃ3ថ្ងៃថ្ងៃ14ថ្ងៃ15ថ្ងៃ16ចាជិះទៅយប់ហ៎ចាបងអូនទៅដល់ជំនាញចាចាចាអញ្ចឹងផ្ញើបងប្អូនដែលកំពុងទស្សនាជួបគ្នាមានជ័យជួបល្ងាចជួបគ្នាល្ងាចនេះអ្នកផ្ទះមានជ័យចាចាចាលីនដាវិញទៅណាអូនទៅខាងព្រៃវែងបងទៅសង្ក្រាន្តព្រៃវែងចាចែកជើងខែលុយចាបងអត់ទេបន្តធ្វើសង្ក្រាន្តអ្នកជំនាញដែរអត់ទេបងអ្នកសំដាយយើងក៏ចូលរួមចាចូលរួមតាមព្រោះទឹកចាទៅចូលរួមបាញ់តាចានៅផ្ទះនៅផ្ទះអូនលោកបានបាយលោកបានកាប់លុយណា
មានអ្នកដឹកគេអត់មានអ្នកដឹកអត់មានអ្នកដឹកគេអូយឲ្យគេមកយកហ្នឹងកូនចៃគេមកទិញហាងអត់ទេអត់បានគេ5ថ្ងៃយើងឈប់ហ្មងឲ្យកូនចៃទៅតាំងពីមុននេះចាតែសុំមុនតែថ្ងៃទី2ថ្ងៃទី2នៃកម្មវិធីចូលឆ្នាំហ្នឹងទៅមណ្ឌលសមាលីមមទៅលេងជាមួយនឹងក្មេងៗជនរងគ្រោះហ្នឹងណាចាដោយសារតសម្ដេចលោកបានធ្វើការណែនាំឲ្យខាងក្រុងណាចារៀបចំនេះថាឲ្យក្មេងៗបានសុបាយផងចាមានណោយមានអីទៅចែកពួកគាត់នៅខាងនេះចាចាដូចជាចូលរួមខាងមនុស្សធម៌រហូតចាចូលរួមណាសម្រាប់តែថ្ងៃចូលឆ្នាំឆ្លៀតពេលទៅចូលរួមហើយក៏បាទដូចជាប្អូនបើណាខាងសៀមរាបបាទដែរអញ្ចឹងនៅតែជាមួយប្អូនធំអាម៉ាប់ចាហើយនឹងអូបាយចាំតែហៅគេអាម៉ាប់យកខំគេហើយស្រួឲ្យស្រួចាចាឆ្លៀតអរគុណចាអញ្ចឹងសម្រាប់បងប្អូនទៅតែអញ្ចឹងក៏ដូចគ្នាដែរលោកអញ្ជើញទៅចាដំណើរកំសាន្តមិនថាទីជិតទីឆ្ងាយឬក៏ទៅតាមបណ្ដាខេត្តផ្សេងផ្សេងសម្រាប់បងប្អូនទាំងអស់មានការប្រុងប្រយ័ត្នចាស់ជាងនឹងការធ្វើដំណើរផ្សេងផ្សេងជាពិសេសហ្នឹងគឺពាក់ព័ន្ធទៅនឹងបញ្ហាចរាចរណ៍តែម្ដងចាហើយអ្វីដែលសំខាន់ណាគឺចូលឆ្នាំនេះគឺក្តៅខ្លាំងមែនទែនឡើងទៅដល់42អង្សាសេណាចាអញ្ចឹងទី1គេហៅថាយន្តការពារខ្លួនយើងហ្នឹងមិនមែនទៅយន្តអោមអាមអីទេគឺមួកចាខ្អៅខ្អៅណាមានកសែងមានកម៉ាអីទៅក៏បានមានកម៉ាមួយក៏ល្អដែរកម៉ាអាចរុំទាំងក្បាលតែពីពណ៌ដែរតែចាហ្នឹងគេហៅយន្តការពារហើយកុំភ្លេចមួយទៀតព្រោះថាក្រសួងសុខាបាទរបស់យើងក៏គាត់បានកាសបានថាប្រជាជនរបស់យើងគួរតែញ៉ាំទឹកឲ្យច្រើនអត់ទេទៅយើងអត់ទឹកញ៉ាំចាចាឲ្យញ៉ាំទឹកកងទឹកធម្មតាយើងចាញ៉ាំទឹកដូងហ្នឹងឲ្យត្រជាក់ក្នុងទឹកបើក៏បានដែរទឹកបើអត់អីទេណាចាអញ្ចឹងហើយមួយទៀតគឺប្រយ័ត្នចាញ់បញ្ហាសុខភាពហើយបើសិនជាចេញទៅដើរលេងទាំងអស់ហើយនៅផ្ទះគឺមុននឹងចេញនឹងបិទប្រែតបិទអីភ្លើងស្រួលចាចាបានជួបមុខនឹងបញ្ហាគីភ័យផ្សេងចាជាពិសេសពេលដែលទទួលទេវតារួចចាចាភូមិទៀនដល់3 នាទីទេវតាចុះហើយចាសូមឲ្យបងប្អូនទាំងអស់គ្នាមានការប្រយ័ត្នប្រយែងជាមួយនឹងភ្លើងធូបភ្លើងទៀនចាហើយជួបជុំអបអសាទរទេវតាហើយបើសិនជាយើងធ្វើប្រហែលមិនមានការប្រុងប្រយ័ត្នអញ្ចឹងទេវតាជួយក៏អត់តន់ដែរចាចាទេវតាយើងគិតថាទេវតាលោកមានប្រមាណអង្គហើយប្រជាជនប្រមាណលាននាងចាហើយនៅក្រៅប្រទេសទៀតដល់នៅក្នុងមេតាមេតែមួយគាត់ជួយចាជួយមិនតន់ទេតែយើងជួយខ្លួនឯងចាអរគុណចាដោយសារតែពាក់ព័ន្ធទៅនឹងពិធីបុណ្យចូលឆ្នាំរបស់យើងណាចាយើងចង់រំលឹកទៅដល់បងប្អូនរបស់យើងបន្តិចពាក់ព័ន្ធទៅនឹងពិធីបុណ្យចូលឆ្នាំថាតើជាមួយនឹងពិធីបុណ្យចូលឆ្នាំទាំង3ថ្ងៃនេះបងប្អូនប្រជារដ្ឋខ្មែររបស់យើងនៅទូទាំងប្រទេសលោករៀបចំធ្វើអ្វីខ្លះហើយយើងចង់ដឹងច្បាស់ថាតើពាក់ព័ន្ធទៅនឹងចូលឆ្នាំ3ថ្ងៃនេះគេធ្វើអីគេខ្លះចាតតទៅទស្សនាជាមួយនឹងព័ត៌មានលម្អិតតែម្ដងចាអញ្ចឹងយោនកំ plong ណាយ៉ាងណាជាលេងត្រង់តាំងចិត្តបរិសុទ្ធតែយ៉ាងជារបាំខ្មែរពិធីបុណ្យចូលឆ្នាំខ្មែរប្រទេសកម្ពុជាជាប្រទេសមួយដែលមានខឿនអរិយធម៌ដ៏ចំណាស់នៅភូមិភាគអាស៊ីអាគ្នេយ៍ហើយប្រជាជាតិនេះក៏មាននៅថ្ងៃចូលឆ្នាំរបស់ខ្លួនផងដែរដែលភាគច្រើនប្រជាជាតិប្រទេសនេះហៅខ្លួនឯងថាជនជាតិខ្មែរប្រវត្តិពិធីបុណ្យចូលឆ្នាំថ្មីរបស់ប្រទេសកម្ពុជាមានតាំងពីបុរាណកាលនិងយូរយារណាស់មកហើយហើយមួយភាគធំគឺផ្សារភ្ជាប់នឹងសាសនាហិណ្ឌូនៃប្រទេសឥណ្ឌានិងប្រទេសស្រីលង្កាចូលឆ្នាំខ្មែរគឺជាឈ្មោះថ្ងៃបុណ្យខ្មែរដែលប្រារព្ធពិធីចូលឆ្នាំថ្មីតាមច័ន្ទគតិបុរាណឬហៅថាថ្ងៃមហាសង្ក្រាន្តជាការពិតណាស់ថ្ងៃបុណ្យចូលឆ្នាំពីបុរាណកាលប្រារព្ធនៅខែមករាតាមកំណត់ហេតុលោកជីតាក្វាន់
ដែលមកដល់អាណាចក្រខ្មែរនៅក្នុងឆ្នាំ1296នៃគ្រិស្តសករាជនាសតវត្សទី13ក្រោយមកគេបានផ្លាស់ប្ដូរមកខែមេសាវិញយកតាមសុរិយគតិហើយវាត្រូវនឹងខែរដូវប្រមូលផលផងដែរថ្ងៃឈប់សម្រាកមានរយៈពេល3ថ្ងៃដែលចាប់ផ្ដើមនៅថ្ងៃចូលឆ្នាំថ្មីដែលជាធម្មតាវានៅថ្ងៃទី13ឬទី14ខែមេសាដែលជាបំណាច់រដូវប្រមូលផលនៅពេលដែលកសិកររីករាយនឹងផលដំណាំរបស់ពួកគេមុនពេលរដូវវស្សាចាប់ផ្ដើមបុណ្យចូលឆ្នាំខ្មែរក៏មានរឿងព្រេងដែលតាក់ទងផងដែរដែលជាការនិពន្ធពីជនជាតិខ្មែរផ្ទាល់នៅក្នុងការផ្សារភ្ជាប់ទៅនឹងពុទ្ធសាសនាដែលនិពន្ធនៅក្នុងឆ្នាំ1969ដោយលោកត្រងាដែលនិយាយពីការភ្នាល់ប្រស្នា3ខរវាងអតិទេពព្រំឬហៅថាព្រំមុខ4ជាមួយនឹងអវតារព្រះវិស្ណុដែលចាប់កំណើតជាក្មេងប្រុសម្នាក់ឈ្មោះថាធម្មបាលកុមារដែលចេះទាំងភាសាសត្វនិងបានរៀបចំនៅគម្ពីរវេទផ្សេងផ្សេងជាច្រើនហើយងាកមកគោរពនៅព្រះពុទ្ធសាសនាវិញចូលឆ្នាំនៅកម្ពុជាចែកចេញជា3ថ្ងៃថ្ងៃទី1គឺថ្ងៃមហាសង្ក្រាន្តថ្ងៃមហាសង្ក្រាន្តជាពាក្យកំជៃពីឥណ្ឌាដែលគេប្រែថាដំណើរចាកចេញរបស់ព្រះអាទិត្យពីមេណរាសីមកគោចរតាមទិសខ្សែតែមួយក្នុងរយៈពេល12ខែហើយជាពេលវេលាដែលទេពធីតាទាំង7ដែលតំណាងឲ្យភពទាំង7ក្នុងប្រព័ន្ធព្រះអាទិត្យយាងមកដល់ផែនដីថ្ងៃទី1ប្រជាពលរដ្ឋត្រូវរៀបចំសំណែនសែនព្រេននិងគ្រឿងសក្ការៈបូជាដូចជាបាយសី1គូស្លាធម៌1គូធូប5សរសៃទៀន5ទឹកអប់1គូការភ្ញីលាជទឹកមួយផ្ដិលនិងភេសជ្ជៈនំណែកផ្លែឈើគ្រប់មុខនិងភាសាហាទៅតាមទេពធីតានីមួយៗដើម្បីកាត់ឆុងនិងឧបមង្គលក៏ដូចជាសុំពរជ័យសិរីសុស្ដីឬបួងសួងបំណងប្រាថ្នាផងដែរថ្ងៃទី2វិរៈវណ្ណបតជាដំណើរនៃការដង្ហែក្បាលព្រះព្រំព័ទ្ធជុំវិញភ្នំកៃលាសចំនួន60នាទីរួចយកក្បាលព្រះព្រំនោះត្រឡប់ទៅទុកនៅក្នុងគុហាគុណមាលីនៀភ្នំព្រះសុមេនៀឯឋានសួរវិញថ្ងៃទី2នេះដែរគេយកចង្ហាន់ទៅប្រគេនភិក្ខុទាំងឡាយនៅតាមវត្តអារាមឬខ្លះទៀតគេចែកទានទៅដល់អ្នកក្រខ្សត់ពេលល្ងាចគេនាំគ្នាជញ្ជូនខ្សាច់សាងវិលុកចិត្តដីនៅជុំវិញព្រះវិហារឬនៅជុំវិញដើមពោធិ៍ណាមួយនៅក្នុងវត្តនោះនៅពេលត្រឡប់ពីប្រគិនភិសជ្ជៈដល់ភិក្ខុទាំងឡាយនិមន្តភិក្ខុសូត្រចម្រើនព្រះបរិត្តនិងសំដែងធម៌ទេសនាតកតងអំពីប្រវត្តិព្រេងនិទាននៃពិធីបុណ្យចូលឆ្នាំខ្មែរពេលរសៀលគេនាំគ្នាទៅពូនភ្នំខ្សាច់ទៀតហើយសូត្រធម៌អធិដ្ឋានភ្នំខ្សាច់ដែលគេសន្មតទុកដូចជាចុលនីចិត្តដីហើយនិមន្តភិក្ខុទាំងឡាយបង្សកូលចិត្តដីបញ្ជូនអ្នកផលដល់វិញ្ញាណខាន់បងប្អូនដែលបានស្លាប់ទៅថ្ងៃទី3ថ្ងៃទី3គឺជាថ្ងៃវិរៈឡើងស័កវិរៈឡើងស័កគឺជាការផ្លាស់ប្ដូរនៃសក្ការៈថ្មីនៃឆ្នាំសត្វទាំង12ហើយថ្ងៃទី3នេះគឺជាថ្ងៃផ្សារភ្ជាប់ទៅនឹងពិធីស្រង់ព្រះដែលពុទ្ធបរិស័ទត្រូវយកទឹកស្រង់ព្រះហើយទឹកដែលហូរចេញពីព្រះគេយកទៅលុបលាងមុខដើម្បីបណ្ដេញនៅឧបទ្រពចង្រៃហើយពិធីស្រង់ព្រះនេះតាក់ទងទៅនឹងប្រវត្តិព្រះកែវមរកតផងដែរហើយកូនកូនទាំងអស់ត្រូវស្រង់ព្រះរស់នៅក្នុងផ្ទះដើម្បីជាការលៀងបាបហើយក៏ជាការដឹងគុណឪពុកម្ដាយនៅក្នុងការផ្ដល់កំណើតមកផងដែរចំណែកឯភិក្ខុសង្ឃត្រូវចេញមកស្រោចទឹកដល់ឧបាសកដើម្បីជម្រះនៅ
ភាពឧបទ្រពចង្រៃនៃឆ្នាំចាស់ហើយលើករិស័យនៅឆ្នាំថ្មីនាថ្ងៃចុងក្រោយនៃពិធីបុណ្យចូលឆ្នាំអូចាគេថារយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំហ្នឹងគឺថ្ងៃទី1ដោយដែលព័ត៌មានបានជំរាបជូនមិញមិញអញ្ចឹងណាយើងទទួលទេវតាជួបជុំមិត្តភ័ក្តិបងប្អូនអីអញ្ចឹងសាច់ញាតិយើងហើយដល់ថ្ងៃស្អែកឡើងយើងទៅវត្តចាទៅវត្តហ្នឹងគឺអ្នកខ្លះគាត់គេហៅថាគេពូនក្នុងខ្សាច់ណាចាពូនក្នុងខ្សាច់គឺមានប្រកបដោយអត្តន័យរបស់គេទៀតចាគេមានបទចម្រៀងគេទៀតណាបងពីពិធីបុណ្យគេហៅពូនក្នុងខ្សាច់ហ្នឹងចាហើយចុងក្រោយមិនភ្លេចទេចាគេថាជាមួយនឹងបងប្អូនខ្មែររបស់យើងលោកតាំងតាមានគេហៅថាពិធីស្រង់ព្រះឬក៏ស្រង់ចាមានគុណដែរងូតទឹកដល់អាចដល់សាប៊ូជើងដល់អីចាអូយខ្ញុំដល់ឲ្យម៉ែខ្ញុំមកចាំនេះមកចាំបងចាមកចាំតាញ៉ៃបងចូលឆ្នាំចាតែគាត់ថាអ្នកដែលគាត់លវលអញ្ចឹងយើងកម្មយើងឆ្លៀតក្នុងកម្មវិធីហ្នឹងយើងធ្វើជូនគាត់ទៅតែបើសិនជាបើយើងមានលោកនៅជាមួយយើងហើយចឹងក៏យើងឆ្លៀតធ្វើជូនគាត់ទៅចាចាព្រោះអីនេះយើងគិតថាវាជាភារកិច្ចរបស់កូនកូនទេចាំនិយាយថាតន់ដែលលោកនៅអាចឃើញខែនៅភ្លឺចាចាអរគុណច្រើនសម្រាប់ការតាមដានរបស់បងប្អូនទាំងជននៅក្នុងវគ្គនេះក៏សូមពោលសម្រាប់បន្តិចសិនហើយនៅក្នុងវគ្គក្រោយលោកសេនញ្ញានឹងជួបវត្តមានរបស់គ្នាកិត្តិយសជាបន្តទៀតចង់នឹងថាតើនៅក្នុងវគ្គក្រោយចាវត្តមានរបស់គ្នាកិត្តិយសនឹងបង្ហាញជូនពាក់ព័ន្ធទៅនឹងអ្វីនៅក្នុងពិធីបុណ្យចូលឆ្នាំរបស់យើងចាខាងនេះសូមពោលសម្រាប់បន្តិចសិនព្រៀងបាញ់ហៅប្រាប់